างណាក៏មិនឲ្យគេជេតាណាណាចង់ក្រណូចង់ខ្លាចជាអ្នកមាន Yes យកពីខ្ញុំនិយាយទេ No ឬមួយអ្នកមិនហ៊ាន Yes អូខេសួស្តីបងប្អូនគ្នាពួកយើងគឺក្មេងខ្មែរយ៉ាគឺម៉ែអ្នកលេងក្មេងអ្នកឡាយយ៉ាម៉ែអ្នកលេងក្មេងអ្នកឡាយអូខេយ៉ាហេតុផលដែលខ្ញុំស្រឡាញ់សិល្បៈទី1គឺខ្ញុំសិល្បៈជាអាជីពមួយដែលខ្ញុំធ្វើទៅវាល្អជាងអាជីពផ្សេងដទៃទៀតគាត់ថាដូចជាខ្ញុំធ្លាប់ធ្វើជាគ្រូបង្រៀនប៉ុន្តែជាលទ្ធផលហ្នឹងគឺសិល្បៈគឺជាផ្នែកមួយដែលខ្ញុំធ្វើទៅមានអារម្មណ៍ថាវាល្អជាងអ្វីដែលខ្ញុំធ្វើការងារផ្សេងផ្សេងហើយមួយទៀតហ្នឹងគឺសិល្បៈជាកន្លែងមួយដែលខ្ញុំគិតថាខ្ញុំអាចព្យាបាលជំងឺទាំងអស់នៅក្នុងខ្លួនរបស់ខ្ញុំបាននៅពេលដែលខ្ញុំកាត់ទុកនៅពេលដែលខ្ញុំសុបាយនៅពេលដែលខ្ញុំមានអារម្មណ៍អីគ្រប់យ៉ាងខ្ញុំអាចមកបញ្ចេញនៅកន្លែងសិល្បៈយ៉ានិយាយខ្លីទៅគឺនៅក្នុងបទចម្រៀងផ្ទាល់តែម្ដងហើយចុងក្រោយបំផុតហ្នឹងគឺដោយសារតែខ្ញុំស្រឡាញ់វាដោយសារខ្ញុំគិតថាខ្ញុំចង់ឲ្យបទចម្រៀងខ្មែរយើងល្បីដូចចំនួន60ហើយដូច្នេះហើយខ្ញុំត្រូវតែធ្វើវាហើយយ៉ាជារដ្ឋផលក្មេងខ្មែរទទួលបានការគ្រប់គ្រងច្រើនពីសំណាក់អ្នកគ្រប់គ្រងនានានៅក្នុងប្រទេសកម្ពុជាហេតុអីបានចូលចិត្តសិល្បៈតើតោងមួយការចូលចិត្តសិល្បៈមកដល់សពថ្ងៃហ្នឹងគឺដោយសារតែខ្ញុំជាប់ដិតដាមជាមួយនឹងការស្រឡាញ់សិល្បៈហ្នឹងតាំងពីក្មេងមកម៉េចហ៎តាំងពីទូចទូចមកម៉េចហើយបន្តមកទៀតដល់ពេលខ្ញុំអាយុ8ឆ្នាំមានឋានៈទី4ឬបឋមសិក្សាក៏នោះក៏មានឱកាសបានចូលរួមនៅក្នុងក្រុមតន្ត្រីប្រចាំនៅបឋមសិក្សានឹងហើយក៏បានរៀនពីមូលដ្ឋានគ្រឹះតន្ត្រីនឹងខ្លះៗហើយអាយុ8ឆ្នាំហ្នឹងខ្ញុំចាប់ផ្ដើមលេងឧបករណ៍ភ្លេងតាដំបងផុតគឺឧបករណ៍ព្យ៉ានីកាបន្តមកទៀតខ្ញុំលេងឧបករណ៍ recorder ខ្លុយប៉ុនហើយបន្តមកទៀតអាយុដូចជា9ឆ្នាំ10ឆ្នាំលេងអាកូឡេអងក៏ឧបករណ៍អាកូឡេអងហើយក៏ច្រៀងដែរកាលនោះច្រៀងនៅក្នុងវង់ភ្លេងសាលាអញ្ចឹងហើយបន្តមកទៀតអាយុប្រហែលជា12ឆ្នាំខ្ញុំចាប់ផ្ដើមលេងហ្គីតាហើយបន្តមកក៏ស្រឡាញ់សិល្បៈហ្នឹងក៏ចាប់ផ្ដើមបន្តទៀតជាមួយនឹងវាដូចបង្កើតក្រុមរាំមួយនៅក្នុងវិទ្យាល័យអញ្ចឹងហើយចិត្តសប្បាយជាមួយនឹងសិល្បៈនឹងរហូតដល់ពេលខ្ញុំចប់ទី12ខ្ញុំអ្នកខេត្តខ្ញុំមកពីស្រុកកដុងខេត្តកំពង់ស្ពឺហើយពេលដែលខ្ញុំចប់វិទ្យាល័យភ្លាមក៏ឡើងមកបន្តការសិក្សានៅភ្នំពេញពេលហ្នឹងมันមានបំណងថាចង់ធ្វើជាมันមានបំណងថាបានថាមែនទេមានបំណងប៉ុន្តែអត់នឹកស្មានថាខ្លួនឯងអាចមានឱកាសបានធ្វើជាសិល្បករឬក៏អ្នកដែលមានឈ្មោះនៅក្នុងរង្វង់សិល្បៈអីអញ្ចឹងគឺអត់ដែលនឹកស្មានដល់ទេគ្រាន់តែថាការព្យាយាមការស្រឡាញ់គឺនៅតែមានអញ្ចឹងហើយខ្ញុំគ្រាន់តែគិតថាខ្ញុំចង់បញ្ចេញនូវសមត្ថភាពដែលខ្ញុំមានដូចជាការលេងភ្លេងលេងហ្គីតាច្រៀងអីអញ្ចឹងដើម្បីអ្នកទាំងអស់គ្នាសប្បាយហើយបញ្ចេញនូវសមត្ថភាពដែលខ្ញុំចង់បង្ហាញឲ្យអ្នកដទៃឃើញថាខ្ញុំជាអ្នកគេអញ្ចឹងហើយក៏បន្តទៅទៀតហើយជាអាចនិយាយថាជាសំណាងល្អដែលខ្ញុំបានមានឱកាសនិពន្ធបទចម្រៀងបង្កើតបទចម្រៀងថ្មីថ្មីហើយទស្សនិកជនបងប្អូនក៏ចូលចិត្តអញ្ចឹងហើយក៏លើកទឹកចិត្តខ្លួនឯងមានការជំរុញលើកទឹកចិត្តពីអ្នកដទៃរហូតមកបន្តរហូតដល់សពថ្ងៃតែម្ដងគាំទ្របទចម្រៀងរបស់ពួកយើងដែល download Smart Music KH នៅលើ App Store ឬក៏ Google Play សុំទោស